I will never allow to those issues. Và God mình ăn được nhát ở miền riêng chẳng cắt làng sọc nó không như học viên. Good at playing football, but very bad at outside of pitch, which is totally unacceptable. ទុកបានហើយលើកមកបន្តតែដេនីបញ្ជូនតិចតិចមកសួរណាសួរណាបញ្ជូនទៅដាច់ឡណាកន្លែងនេះមកជើងសោះសួរណាសោះសួរណាបញ្ជូនឲ្យចូលយូ never give up and do your 100% at any time.បាននេះមិនជាលេសដែលធ្វើឲ្យក្រុមរមូលអនសើរវាន់ថាស្វាយរៀងនេះគឺស្វាយរៀងថ្មីបើចង់ដូចឆ្នាំមុនអានឹងតួកលាករឆ្នាំមុនមកលេងមកជើងជោបាងកោតាយើកន្លែងនេះបានមកគ្របទៅហើយទម្លាយសំណាញ់ទីបញ្ជូនបន្តទៀតបាននេះជោបានទីទី48ខៃយោនាំមុខមកសាទៀតនេះកង់ដានរ៉ុបវិញមានអ្នកខោនរាប់ចាប់បានរបស់ចាំទីវិញដល់ថាប្រមាណគ្រាប់ទេដល់ឱកាសរបស់ត្រង់តៃយោ3គ្រាប់ទេចាប់តំគ្រាប់ទាំងហើយទៅស្វាត់ខាំរត់ទាត់ខ្លួនឯងមកជើងឃ្លៀរអូ We can just forget the deadlines leave them in the 9 to 5 let's not waste a night like this let's hold on tight we got stars outside